ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាវិលជួបគ្នាជាថ្មីបន្តទៀតហើយក្នុងវីដេអូថ្មីរបស់ខ្ញុំហើយវីដេអូនេះខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូននឹងពេញចិត្តនិងគាំទ្រជានិច្ចបាទហើយនេះជាសកម្មភាពមួយដែលខ្ញុំបានធ្វើដំណើរនៅតាមដងផ្លូវជាតិលេខ8ហ្នឹងឆ្ពោះទៅរង្វង់មូលស្វាយអន្តរបាទហើយនេះជាសកម្មភាពមួយដែរដែលខ្ញុំបានថតនៅសកម្មភាពផ្សេងផ្សេងនៅក្នុងប្រទេសកម្ពុជារបស់យើងដើម្បីចែករំលែកទៅកាន់ពុកម៉ែបងប្អូនទាំងអស់គ្នាហើយខ្ញុំសង្ឃឹមថាពុកម៉ែបងប្អូនទាំងអស់គ្នានឹងពេញចិត្តគាំទ្រនិងជួយចុច Subscribe ឬក៏ជាវម្នាក់មួយផងដើម្បីជាកម្លាំងចិត្តរបស់ខ្ញុំបាទហើយនេះជាទិដ្ឋភាពមួយដែលយើងបានមកដល់ទីរួមផ្សារកំចាយមីហើយហើយយើងបានឆ្លងស្ពានមកយើងក៏ដល់កន្លែងគេរៀបចំធ្វើសង្ក្រាន្តនៅក្នុងវិទ្យាស្ថានមួយរបស់ស្រុកកចាយមានផងដែរបាទហើយយើងក៏បន្តធ្វើដំណើរបន្តទៀតដើម្បីទៅដល់រំពងមូលផងដែរបាទហើយនេះជាសកម្មភាពរបស់យើងកំពុងធ្វើដំណើរបន្តទៀតហើយហើយខ្ញុំមិនមានអ្វីច្រើនទេគ្រាន់តែសង្ឃឹមថាពុកម៉ែបងប្អូននឹងចូលចិត្តជាច្រើនដើម្បីជាការចែករំលែកនៅរាល់ទិដ្ឋភាពទាំងអស់របស់ខ្ញុំដែលខ្ញុំបានធ្វើការចែករំលែកនៅតាមដងផ្លូវបាទនេះជាទិដ្ឋភាពមួយហើយខ្ញុំមិនមានជាវីដេអូច្រើនអីទេប៉ុន្តែខ្ញុំគ្រាន់ថាបង្ហាញទៅកាន់ពុកម៉ែបងប្អូនហ្នឹងឲ្យបានឃើញនៅទិដ្ឋភាពនៅតាមដងផ្លូវបាទហើយនេះយើងបានចិត្តមកដល់រង្វង់មូលស្វាយអន្តរហើយហើយយើងក៏ធ្វើដំណើរបន្តបន្តទៀតបាទហើយនេះជាទិដ្ឋភាពមួយដែលយើងឃើញថាមានចរាចរណ៍មមាញឹកនៅក្នុងរង្វង់មូលស្វាយអន្តរផងដែរបាទហើយជាចុងក្រោយខ្ញុំមានតែម្រាមដៃ10សូមអរគុណហើយសូមជម្រាបលាទៅ។